Cambodian Idol រដូវកាលទី3វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រួតជាបន្តនេះសូមរីករាយទស្សនាការបង្ហាញសមត្ថភាពច្រៀងរបស់បេក្ខជនវិញម្ដងដែលតម្រូវទៅលើបេក្ខជនក្រីថៃពេជម្រាបសួរលោកគ្រូសុខសប្បាយបានលោកគ្រូសុខសប្បាយទេសុខសប្បាយធម្មតាចាំតែសុខភាពថ្ងៃនេះសុខភាពថ្ងៃនេះវាស្រួលជាងពីសប្តាហ៍មុនលោកគ្រូវាទាំងអស់ឆេបើធ្វើបានល្អក្នុងការការប្រឡងប្រជែងជាច្រើនសប្តាហ៍កន្លងមកនេះបានមករៀនខ្ញុំច្រើនមែនទែនទី1គឺត្រូវថែទាំសុខភាពឲ្យបានល្អគ្រប់ពេលវេលាហើយទី2គឺត្រូវគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងឲ្យបានល្អហើយមានកត្តាជាច្រើនទៀតដែលយើងត្រូវប្រុងប្រយ័ត្នបាននិយាយទៅឱកាសគឺមានច្រើនទៀតសម្រាប់បេក្ខជនម្នាក់ម្នាក់ស្ដីសកលគ្នាស្ដីខ្ញុំចង់សួរមតិពីអ្នកថាតើគូសម្រាប់ចិត្តបែបណាសម្រាប់គំនិតផ្ទាល់ខ្ញុំគិតថាបទចម្រៀងទាំង3បទនេះគឺយើងទាំង3គួរតែធ្វើការច្រៀងម្នាក់ម្នាក់ម្នាក់ទៀតក្នុង3បទដំបូងខ្ញុំប្រៀបធៀបជម្រើសបទចម្រៀងទាំងអស់ថាតើបទចម្រៀងមួយបទណាដែលស៊ីជាមួយនឹង style គឺជាសម្លេងរបស់ខ្ញុំជាងគេសម្លេងតែពេលនឹងត្រូវហ្មងត្រូវហ្មងអូខេហ្មងខ្ញុំបានជជែកគ្នាជាច្រើនជាមួយនឹងបងញញឹមហើយនឹងសក្តាទីបំផុតខ្ញុំក៏ទទួលបានជម្រើសបទចម្រៀងដែលខ្ញុំពេញចិត្តស៊ូស៊ូស៊ូខ្ញុំបានហាត់សមច្រើនដងមែនទែនពីព្រោះតែខ្ញុំមិនចង់ឲ្យមានកំហុសណាមួយកើតឡើងខ្ញុំនៅតែចង់បានសមត្ថភាពមួយដោយឡែករបស់ក្មួយអាក្រែងថាកន្លែងជះជះប៉ុណ្ណាពេលដែលយើងជះយើងដោះក្បាលមីក្រូបន្តិចមកនៅពេលដែលធ្នំយើងអត់ក្បាលមីក្រូតតទៅហើយខ្ញុំសង្ឃឹមថានៅពេលដែលខ្ញុំមកហើយសមត្ថភាពច្រៀងនៅពេលបន្តិចទៀតនេះនឹងបានរលូនល្អដូចពេលដែលខ្ញុំហាត់សមអញ្ចឹង Cambodian Idol រដូវកាលទី3វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រួតស្នេហ៍ច្បាំងតែបទស្រលាញ់ໄວໄວហួងអស់សល់តែស្រមោញោងឹតដូចមេឃប្រច័ណ្ឌគូសំខាន់ចិត្តក្បត់ដុតរោអូនបានតាំងចិត្តមិនចង់ចាញ់មិនអង្វរបងឡើយវិលពីសោចិនស្នេហ៍បានមកតែកាជាចាប់មកចង់ស្រែកក្រាំធ្វើគ្រប់យ៉ាងព្រោះពីសោមត្រានត្រាយចិត្តមុំមិនបានចូលខំអ្វីទាំងអស់បានជន់ស្នេហ៍ហើយព្រោះតែវេលាបានធ្វើឲ្យរូបអូនស្រីដាញ់ចិនដល់ហើយ
chất nhỏ sắt sâu đầy hơi bắn sna lọc nơi trong ô rơ mình đang xem màn tâm giật tay tôi bông bông tay chân sna mình không thật pháp đồ mô không sắc cùng tay bông kịp khóng mình ai tóc ôm ai bông ta mẹn tê xong tí xe ส่งแต่อาลัยดอแบ่งน้องบอกป้อนเต็งปนนองจึงสตังในเงินตะพุแน่บองเห็นสิ่งรำเกย์ป้องพาบองปัญชีตรายการุตอนรខ្ញុំនិយាយអញ្ចឹងកបិតសលៀងឥឡូវទៅជាគេហៅថាមហិទ្ធិឫទ្ធិនៃកបិតហើយឥឡូវហ្នឹងអូកាន់តែមុតណាឥឡូវស្រែកពាក្យចុងក្រោយដូចថៃពៅមើលថៃពៅមិញពាក្យចុងក្រោយមិញអីគេជារៀងរហូតមកជារៀងរហូតស្អីមែនអីចាំតែសំឡេងកំពូលវិធីកណ៎តាមានណយអី1 2 3ជារៀងរហូតខ្ញុំធ្វើទេខ្ញុំចង់ឲ្យបើកបិតនេះខ្លាំងណាខ្ញុំតាំងតោមហិទ្ធិឫទ្ធិកបិតនេះខ្ញុំតាំងតោនេះឆេះហើយឆេះចាតែពេលអារម្មណ៍មិនដែរបន្ទាប់ពីបកស្រាយបាត់ចម្រៀងចប់នៅក្នុងវិញ្ញាសាទី1អរគុណច្រើនបាទអារម្មណ៍បងអូននៅពេលនេះពិតជាពិសេសហើយសប្បាយរីករាយខ្លាំងមែនទែនព្រោះថាបទចម្រៀងបទនេះគឺជាបទចម្រៀងរបស់បងរិទ្ធផ្ទាល់គឺជាបទរបស់ម្ចាស់បទដែលខ្ញុំតែងតែញញើតនឹងយកមកបកស្រាយក៏ដូចជាកម្មវិធីផ្សេងៗមែនតើថ្ងៃនេះពិសេសហើយរំភើបខ្លាំងបំផុតដែលសារបានអ្វីដែលខ្ញុំខ្លាចគឺខ្ញុំត្រូវបានបកស្រាយរំភើបខ្លាំងមែនតើហើយក៏សូមអរគុណដល់លោកគ្រូក៏ដូចជាទស្សនិកជនទាំងអស់ដែលផ្ដល់កម្លាំងចិត្តដល់ខ្ញុំនេះគឺជាកម្លាំងចិត្តដ៏ធំបំផុតសម្រាប់ខ្ញុំបាទដែលពង្រឹងសមត្ថភាពខ្លួនឯងបន្តទៅទៀតឲ្យល្អជាងនេះទៅទៀតបាទអរគុណច្រើនបាទឥឡូវក្រោយពីបកស្រាយហើយលែងញើតនៅឥឡូវហ្នឹងឈប់ញើតទៅឈប់អីបងអូឃើញឈប់ញើតណាឥឡូវម្ចាស់បតលោកនៅបញ្ញរិទ្ធមិនដែរញើតទេបាទញើតទេញើតខាងគ្រីថៃពៅវិញអត់ទេកំពុងតែឆ្ងល់ថាហេតុអីបានញើតបតខ្ញុំមានសូវការចាភីច្រើនបើស្អែកបតខ្ញុំភីច្រើនអត់សូវការទេហេតុអីបានខ្លាចតែពិបាកជាងឬមិនពិបាកជាងអាស្រ័យទៅលើសមត្ថភាពរបស់បងប្អូនប៉ុន្តែថ្ងៃនេះបើសម្រាប់ពៅខ្ញុំចង់និយាយថានៅពេលដែលមុននឹងចាប់ផ្ដើមនៅក្នុងវីដេអូឃ្លីបគាត់និយាយថាគ្រប់បេក្ខជនទាំងអស់មានសិទ្ធិតែមានឱកាសក៏ប៉ុន្តែឱកាសហ្នឹងមានតិចណាស់
បើយើងចាប់យកបានគឺប្រកាសជាទទួលបានជោគជ័យប៉ុន្តែក្នុងនោះខ្ញុំក៏ចង់ប្រាប់ដូចគ្នាថាបទចម្រៀងគឺជាការស្ម័គ្រចិត្តជ្រើសរើសដោយខ្លួនយើងផ្ទាល់គ្រាន់តែចាប់ឆ្នោតនៅក្នុងបទចម្រៀង3បទហ្នឹងថាអ្នកណាគួរច្រៀងបទណាហើយក៏ជាការព្រមយល់ព្រមឯកភាពរវាងគ្នានឹងគ្នាដែរអញ្ចឹងមិនមែនជាការលំអិតឬចុចឲ្យបេក្ខជនត្រូវច្រៀងបទនេះត្រូវច្រៀងបទនេះកាលណាតែចុចឲ្យពួកគាត់ប្រកាសជាមានសតិអារម្មណ៍ថាអូចុចឲ្យខ្ញុំច្រៀងបទពិបាកស្បតឲ្យអ្នកផ្សេងច្រៀងបទស្រួលប៉ុន្តែនេះគឺជាការចាប់ឆ្នោតជាការឯកភាពរវាងគ្នានឹងគ្នាអញ្ចឹងបានន័យថាឱកាសដូចគ្នាពេលវេលាដូចគ្នាការវឹកហាត់គឺរយៈពេលដូចគ្នាប៉ុន្តែមានបេក្ខជនធ្វើបានល្អនិងមានបេក្ខជនធ្វើនឹងមានចំណុចខ្វះខាតនេះគឺជាការសបញ្ជាក់ឲ្យឃើញពីសមត្ថភាពរបស់យើងដោយខ្លួនឯងនៅក្នុងថ្ងៃនេះមិនមែនមានន័យថាពៅក៏ច្រៀងបទចម្រៀងរបស់ខ្ញុំធ្វើឲ្យខ្ញុំមានការស្ងើចសរសើរឯងប៉ុន្តែខ្ញុំវិភាគជារួមខ្ញុំចង់បានបេក្ខជនដែលមានភាពពូកែល្អស្មើនឹងខ្ញុំឬលើខ្ញុំនោះទើបស័ក្តិសមជាបេក្ខជន Cambodian Idol បាទប៉ុន្តែនៅក្នុងថ្ងៃនេះពើច្រៀងបទចម្រៀងខ្ញុំមួយបទខ្ញុំហ៊ាននិយាយថាកន្លែងខ្លះគឺប្អូនធ្វើបានល្អលើខ្ញុំដែលជាម្ចាស់បទទៀតអរគុណអរគុណច្រើនតែអញ្ចឹងពេលវេលាតទៅប្រហែលជាពើមិនចាំបាច់នឹងខ្លាចលើកយកបទខ្ញុំមកច្រៀងទេពីព្រោះយើងមានសមត្ថភាពយើងមានសមត្ថភាពយើងត្រូវតែបង្ហាញត្រូវតែបង្ហាញឲ្យគេបានដឹងថាយើងមានសមត្ថភាពច្រៀងបានល្អហើយអាចច្រៀងបានល្អលើខ្ញុំដែលជាម្ចាស់បទទៀតសូមសារជូនពរឲ្យពើទទួលបានជោគជ័យបាទអរគុណច្រើនតែឈប់ញញើតណាចាប់ពីថ្ងៃនេះឈប់ញញើតបង្រិតឲ្យសោះថ្ងៃថ្ងៃអរគុណជាបន្តសំជ័យលោកឈុនស្វណ្ណរីអរគុណអរគុណពៅថ្ងៃនេះធ្វើបានល្អបាទបងសូមសរសើរសូមសរសើរមួយត្រង់ថាពៅចេះប្រើប្រាស់សំឡេងទៅតាមបទចម្រៀងតាំងពីវគ្គកន្លងមកបងសូមសរសើរដូចបងនិយាយអញ្ចឹងពីបទទៅបទហាក់ដូចជាមានសំឡេងថ្មីមួយទៀតសម្រាប់ពៅអរគុណបងបទនេះទៀតសោកដូចគ្នាយើងចេះប្រើប្រាស់សំឡេងមួយទៀតបដាតអារម្មណ៍ធ្វើម៉េចបងចេះលួចពី style ជាងបច្ចេកទេសខ្លះរបស់ម្ចាស់ដើមរបស់បងប្រុសរបស់អតីតហើយ style របស់យើងខ្លះយើងមកបកបញ្ចូលគ្នាមកចាញ់ជាលទ្ធផលមួយដ៏ល្អសម្រាប់ពៅថ្ងៃនេះធ្វើបានល្អបត់ជាមួយមួយបត់អូននិយាយទៅបត់នឹងពិបាកបងក៏ fan បងបង្រិតមួយដែរបត់បង្រិតបងស្គាល់ច្រើនចឹងទៅបត់ជាមួយបត់នឹងពិបាកបងប្រឹងជំនួសចឹងពេលដែលបងចប់ទៅធ្វើបានដោយរលូនហើយបានយ៉ាងល្អបងសូមអរសាទរសូមឲ្យមេដាយមួយបាទអរគុណអរគុណហើយពៅជាបែកជំនះដែលមានសមត្ថភាពបងពេញចិត្តនៅក្នុងជប់នេះជូនពរឲ្យពៅទទួលជោគជ័យការផ្សាយសារទស្សនិកជនដើម្បីបន្តទៅប្រាជ្ញរាល់ទៀតអរគុណអូនអរគុណបាទចំណែកឯកញ្ញាអោសគុណកញ្ញាយល់យ៉ាងណាដែរអរគុណចាអរគុណនៅក្នុងពេលដែលខ្ញុំបានឮពេលដែលពៅចាប់ដើមច្រៀងដឹងថាបត់ផោបង្រិតគឺខ្ញុំសម្រាប់អារម្មណ៍របស់ខ្ញុំគឺខ្ញុំប្រឹងបាត់ទៅហើយខ្ញុំប្រឹងជំនួសព្រោះថាខ្ញុំធ្លាប់ដឹងថាបេក្ខជនភាគច្រើនគឺតែងតែមានអារម្មណ៍ខ្លាចនៅក្នុងបត់ចម្រៀងរបស់បង្រិតដោយពៅបានលើកឡើងអញ្ចឹងចាសួរថាពិបាកខ្លាំងទេមិនខ្លាំងទេมันคลั่งเลอะหน้าเลอะไหนปนแต่นําเปิ้นน่ะจับផ្ដើមជៀងយើងគិតថាយើងទៅផ្លូវណាមកផ្លូវណាឲ្យឲ្យស្ដាប់ទៅល្អដោយម្ចាស់ដើមពិបាកធ្វើហ្មងពិបាកធ្វើសំឡេងខ្លាំងមែនទែនព្រោះថាទំងន់សំឡេងរបស់បង្រិតនៅពេលដែលគាត់ចាប់ផ្ដើមជៀងពីមួយបាត់ទៅមួយបាត់អាចនិយាយបានថាបច្ចេកទេសហើយទំងន់សំឡេងរបស់គាត់បើទំងន់វិញមកពីធម្មជាតិរបស់គាត់ហើយដល់ពេលគាត់ប្រើប្រាស់បច្ចេកទេសទៀតធ្វើឲ្យយើងជាអ្នកស្ដាប់ស្ដាប់ទៅដូចងាយស្រួលតែដល់ពេលយើងទៅហាត់ជៀងបានដឹងថាអូយពិបាកណាស់មិនដឹងរត់កលុកកលាក់កន្លែងណាទេតែពើជៀងអបាយមិញនេះបងឡើងសរសើរទៅសើហ្មងថាអូយពិតជាល្អ
មែនពិតជាបច្ច័យបច្ច័យកទេសក្នុងការជិះរបស់ពៅស្មើម្ចាស់បតហើយចាលឺរីគាត់និយាយទៅមានកន្លែងខ្លះលឺម្ចាស់បតចាអញ្ចឹងនៅពេលណាដែលយើងចេះប្រើប្រាស់ហើយយើងលៃលោខ្លួនឯងបានល្អគឺយើងអាចទទួលបានផលិតផលល្អដូច្នេះនៅក្នុងចម្រៀងរបស់នេះកន្លែងកតុយនៃការដែលយើងស្រែកឡើងអាហោហោបន្តិចបន្តិចបើមិនដូច្នេះយើងគ្មានការប្រុងប្រយ័ត្នទៅអត់ដល់គោលដៅទេព្រោះមកចំណុចទូចប៉ុន្តែវាពិបាកធ្វើអញ្ចឹងក្នុងការដែលយើងបកស្រាយអបាយមិញនេះគឺបងសូមសរសើរថាពៅអាចធ្វើបានល្អពិតជាស័ក្តិសមជាបេក្ខជននៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពិតប្រាកដមែនចាមូលអរគុណបងសំបាយគោហើយកាត់អីគេក៏លោដាក់ដុំថ្មពីក្រោយមកហ្នឹងថ្ងៃនេះស្ងួនក៏ធម្មតាចាំតែចាំតែចង់ដូរឲ្យគ្នាចាអរគុណជាបន្តសំជើញលោកព្រៀមសវត្តយល់ឃើញយ៉ាងណាដែរអរគុណថៃពៅថ្ងៃនេះបានបញ្ចេញនៅសមត្ថភាពនៅក្នុងសប្តាហ៍ទី7ជូនទស្សនិកជនកំពុងតែស្ដាប់ហើយក៏វិភាគថាតើសំឡេងពៅថ្ងៃនេះយ៉ាងម៉េចដែរស្ដាប់ទៅនៅក្នុងថ្ងៃនេះពៅធ្វើបានល្អច្រើនសឹងតែអត់មានកន្លែងណាដែរទទួលកំហុសតែនៅក្នុងបទចម្រៀងទាំងមូលឲ្យថាយើង perfect គឺយើងអត់ទទួលបានការ perfect ពេញក្នុងមួយបទទេប៉ុន្តែយើងលើកយកចំណុចដែលល្អភាគរយច្រើននៅក្នុងការធ្វើនៅក្នុងការដែលបញ្ចេញនៅបទចម្រៀងនោះអញ្ចឹងឲ្យតែមានភាគរយច្រើនគឺទទួលលទ្ធផលល្អក្នុងការសរសើរពីទស្សនិកជនការសរសើរពីគណៈកម្មការកំពុងតែស្ដាប់ដែរដល់ឡៃថ្ងៃនេះពើធ្វើបានល្អច្រើនមែនតើបាទច្រើនលឹះលុបជាងកាលដែលយើងរកចំណុចថាខុសឲ្យបានអញ្ចឹងអ្វីដែលមាននេះបាននេះថាបងទាំង3នាក់គាត់បាននិយាយនេះយើងសប្បាយចិត្តខ្លួនឯងផងយើងគិតយើងចាក់មើលឡើងវិញតើយើងមានចំណុចណាខ្វះខាតយើងបំពេញបន្ថែមនៅកន្លែងនោះយើងកាន់តែល្អសម្រាប់ខ្លួនឯងបាទគឺខ្លួនយើងទេអ្នកទទួលទាំងអស់នេះអញ្ចឹងថ្ងៃនេះក៏បងជូនពរឲ្យទទួលការវូតឲ្យបានច្រើនទី1ទី2ទៀតឲ្យទទួលជោគជ័យដើម្បីទទួលតវៈបន្តនៅក្នុងការផ្ដាច់ព្រាត់នៅក្នុងជប់នេះអរគុណបើអរគុណបងអរគុណចាមិនដឹងបើអារម្មណ៍បន្ទាប់ពីបងបងគណៈកម្មការទាំង4គាត់ខមមិនមកភាកច្រើនគឺសរសើរយើងទាំងអស់តែម្ដងបាទអារម្មណ៍អូមេនេះកាន់តែរំភើបនិងសប្បាយខ្លាំងមួយកម្រិតទៀតហើយក៏អរគុណដល់បងទាំង4មែនតើដែលផ្ដល់ជាដំបូងមានក៏ដូចជាខមមិនល្អៗបបិសោតល្អៗដល់បងអូនអរគុណច្រើនចាប៉ុន្តែអត់ទាន់រួចខ្លួនទេណាសម្ដែងសារអត់ទាន់ដឹងបានប៉ុន្មានទេហើយវិជាសារទី2ក៏អត់ទាន់ដឹងថាម៉េចដែរខ្ញុំនៅចាំបានដូចជាសប្ដាហ៍មុនដោយសារតែមានបញ្ហាទួចណាតែថ្ងៃនេះបើសុខភាពធម្មតាតែទួចគឺធំហ្មងចាដូច្នេះសូមបញ្ជាក់ជូនទៅកាន់ទស្សនិកជនបេក្ខជនគ្រីថៃពៅនៅក្នុងវគ្គពាក់កណ្ដាលប្រាច់ប្រត់នេះលេខកូនសម្គាល់ខ្លួនរបស់គាត់គឺលេខ5ចាដូច្នេះបើសិនជាឆ្លាញ់គ្រប់ត្រសូមត្រៀមទូរស័ព្ទទាំងអស់គ្នាអរគុណជូនពពៅសំណាងល្អណាអរគុណច្រើនបាទជូនពពៅសំណាងល្អណាថៃពៅអរគុណបាទសូមផ្ដល់កម្លាំងចិត្តមួយបងប្អូនCambodian Idol រដូវកាលទី3វគ្គ Live Show វគ្គកណ្ដាលផ្ដាច់ព្រួត